ាទថ្ងៃនេះសូមណែនាំចែករំលែកបងប្អូនទាំងអស់គ្នាពាក់ព័ន្ធជាមួយនឹងបញ្ហាដែលជួបប្រទះចំពោះការប្រើប្រាស់ឡាន Proof 2006បាទ2004 2005 2006 2007អញ្ចឹងជួបបញ្ហាមិនសូវខុសគ្នាហ្មងទេពាក់ព័ន្ធនឹងចេញសញ្ញា Check សញ្ញា Triangle បាទអញ្ចឹងវីដេអូ Claim នេះខ្ញុំសូមបង្ហាញអំពីបញ្ហាដែលឡានខ្ញុំបានប្រើនេះខ្ញុំដែលខ្ញុំយកមកបង្ហាញនេះគឺជួបបញ្ហាមួយដែលយើងជន់លបឿនវាឡើងហើយវាជាសញ្ញា check និងសញ្ញា triangle បាទអញ្ចឹងបងប្អូនដែលមានបញ្ហាបែបនេះយើងពិបាកនឹងក្នុងការបើកបោយទៅមុខឬក៏ជន់វាឡើងណាអញ្ចឹងយើងអាចធ្វើបច្ចេកទេសមួយចំនួនតាមបទពិសោធន៍របស់ខ្ញុំនេះធ្វើឲ្យយើងអាចធ្វើដំណើរទៅមុខបានដូចធម្មតាបាទអញ្ចឹងយើងក៏លើកមកមើលអំពីកង់តរបស់យើងវិញបាទអញ្ចឹងវាអត់នេះពេលដែលវាជួបបញ្ហាបែបហ្នឹងយើងជន់លបឿនខ្លាំងឬក៏យើងជន់រៀងកញ្ឆក់វានឹងអត់ចេញសញ្ញាឆាចពីអេលិចត្រូនេះមកបាក់តេរីនេះទេបាទវាអត់ចេញទេវានឹងផ្ដាច់ប្រព័ន្ធហ្នឹងហ្មងបាទវានឹងផ្ដាច់ប្រព័ន្ធហ្នឹងបើសិនបើយើងជន់វាខ្លាំងអញ្ចឹងពេលដែលវាផ្ដាច់សញ្ញាហ្នឹងគឺម៉ាស៊ីនឡានយើងគឺឆេះខ្លាំងហ្មងបាទម៉ាស៊ីនឡានយើងគឺឆេះឬសូងូងខ្លាំងហ្មងធ្វើឲ្យយើងជន់លបឿនយើងជន់ហ្គែយ៉ាងណាក៏អត់ឡើងលបឿនដែរអញ្ចឹងដើម្បីដោះស្រាយបញ្ហាមួយនេះបងប្អូនយើងគ្រាន់តែចុចកុងតាក់បិទឡានយើងបលុតឡានទាំងអស់ហ្មងបាទយើងបលុតឡានបន្ទាប់មកគឺយើងគ្រាន់តែប្រឆេះវាធម្មតាឡើងវិញគឺវានឹងធ្វើការឆាចដែលមានសញ្ញាពណ៌លឿងហ្នឹងគឺវានឹងធ្វើការឆាចទៅបាក់តេរីនឹងវិញអញ្ចឹងយើងគ្រាន់តែពេលបន្តដំណើរយើងជន់លបឿនឡាននេះជន់ឲ្យយឺតៗបាទជន់ស្បើតឡើងម្ដងតិចគឺរហូតដល់វាអាចដល់លបឿនមួយដែលយើងចង់បានបាទអាចដល់80 90វិញបានហើយបើសិនជាយើងជន់កញ្ឆក់គឺវានឹងផ្ដាច់ទៀតណាអញ្ចឹងយើងត្រូវការប្រឈប់ឡានយើងទៀតបាទប្រឈប់ឡានដើម្បីយើងចុចដេហើយយើងបន្តដំណើរការទៀតអញ្ចឹងបើសិនជាយើងរវល់យើងអាចធ្វើរបៀបនេះដោយយើង